អ្នកទាំងអស់គ្នាបើសិនជាយើងញ៉ាំភេសជ្ជៈសូដាច្រើនទៅតើយើងនឹងមានបញ្ហាអ្វីកើតឡើងភេសជ្ជៈសូដាគឺវាមានផ្ទុកជាតិស្ករច្រើនមែនទែនហើយ20នាទីក្រោយពេលដែលយើងញ៉ាំភេសជ្ជៈសូដានោះជាតិស្ករនឹងកើនឡើងនៅក្នុងឈាមរបស់យើងដែលធ្វើឲ្យលំពេងធ្វើការច្រើនលើសលប់ដោយបញ្ចេញអរម៉ូនអង់ស៊ីលីនក្នុងបរិមាណច្រើនដើម្បីទៅបំលែងជាតិស្ករទាំងអស់នោះហើយបើសិនជាយើងនៅតែបន្តញ៉ាំអាសូដានោះយូរយូរទៅនោះយើងនឹងប្រឈមជាមួយនឹងជំងឺទឹកនោមផ្អែមមិនតែប៉ុណ្ណោះនៅពេលដែលរាងកាយរបស់យើងមានជាតិស្ករខ្លាំងច្រើនទៅថ្លើមរបស់យើងនឹងធ្វើការបំលែងជាតិស្ករទាំងអស់ហ្នឹងឲ្យក្លាយទៅជាកោសិកាខ្លាញ់ហើយនៅពេលនោះកោសិកាខ្លាញ់នឹងស្តតទុកនៅក្បាលពោះរបស់យើងដែលធ្វើឲ្យយើងនឹងធាត់លើទម្ងន់ជាដើមមិនតែប៉ុណ្ណោះភេសជ្ជៈសូដាក៏មានផ្ទុកអាស៊ីតជាច្រើនប្រភេទផងដែរហើយអាស៊ីតទាំងអស់នោះគឺវាអាចភ្ជាប់ខ្លួនជាមួយនឹងស្ករដែលបង្កបានជាជំងឺពុកធ្មេញនៅក្នុងចំណោមអាស៊ីតទាំងអស់នោះគឺមានអាស៊ីតផូស្វ័រដែលអាស៊ីតហ្នឹងគឺវាមានសមត្ថភាពធ្វើឲ្យឆ្អឹងរបស់យើងស្រូបយកកាល់ស្យូមមិនបានល្អហើយនៅពេលនោះគឺវារំខានដល់ការលូតកម្ពស់ហើយក៏អាចបង្កទៅជាជំងឺពុកឆ្អឹងផងដែរមិនតែប៉ុណ្ណោះនៅពេលដែលយើងទទួលទានជាតិស្ករលើសលប់វាអាចធ្វើឲ្យយើងកើតជំងឺបេះដូងនិងខូចតម្រងនោមជាដើមបាទអរគុណពេញចិត្តវីដេអូនេះ complete follow TikTok និងឲ្យបេះដូងអ្នកមួយផង